ញ៉ាក់ផ្អើបាត់មុខពីសិល្បៈយូផានូមកសំងំរស់នៅឯស្រុកចំការបែបនិសាសដារាប្រុសល្បីថៃអំឡុងឆ្នាំ2020លោកផានូពេលនេះមករស់នៅស្រុកចំការប្រាជីវិតបែបសាមញ្ញៗជឿជាក់ថាប្រិមិត្តប្រកាសជាស្គាល់ជាជាមិនខានដារាប្រុសដែលមានទេពកោសល្យម្នាក់នៅក្នុងពិភពសិល្បៈថៃ កន្លងមកគេសង្កេតឃើញថាលោកតែងតែបង្ហាញវត្តមានសម្ដែងជាមួយកំពូលតារាស្រីលំដាប់ប្រទេសជាមួយគ្នាជាញឹកញាប់ក្នុងនោះក៏មានតារាស្រីឈឹមពូអារ្យាតេងម៉ូនិងតារាស្រីជាច្រើនអ្នកទៀតដែរជាក់ស្ដែងអ្វីដែលអ្នកស្មានមិនដល់នោះគឺបន្ទឹមនឹងគេឈ្មោះកំពុងតែទទួលបានការគាំទ្រច្រើនពីសំណាក់មហាជនតែបែរជាស្ងាត់ប្រមោលបាត់វត្តមានរបស់តារាប្រុសផាណូមិនឃើញលេចមុខក្នុងសិល្បៈការសម្ដែងអស់រយៈពេលជាយូរទៅហើយ តែទោះជាយ៉ាងណាបន្ទាប់មកមហាជនជាច្រើនបានទទួចចង់ដឹងពីសុខទុក្ខរបស់លោកពេជ្រស្រាប់តែថ្មីៗនេះសារព្រមានក្នុងស្រុករបស់ថៃមួយបានបើកបង្ហាញពីជីវិតឯកជនរបស់តារាប្រុសរូបនេះឲ្យមហាជនបានឃើញពោលគឺមកទល់នៅពេលនេះលោកបានផ្អាកពីការងារសិល្បៈអស់រយៈពេលធំទៅហើយដោយត្រឡប់មកប្រើជីវិតនៅលីវយ៉ាងសាមញ្ញរស់នៅស្រុកស្រែនៅឯខេត្តសុរាធានី គូបញ្ជាក់ផងដែលថាជំនាញរូបភាពការប្រើប្រាស់ជីវិតដ៏សាមញ្ញស្រុកស្រែរបស់តារាប្រុសរូបនេះដែរហាក់កំពុងតែធ្វើឲ្យមហាជនលន់មាត់ស្ទើរតែគ្រប់គ្នាខណៈលោកសុខចិត្តបោះបង់ជីវិតរស់នៅក្នុងទីក្រុងមកចាយជីវិតយ៉ាងសាមញ្ញបែបនេះរហូតគ្រប់គ្នាទទួលចង់ឃើញលោកមានវត្តមានក្នុងការសម្ដែងដូចកាលពីមុនវិញទៀតដែរយ៉ាងណាមិញបើទោះបីជាគ្រប់គ្នាចង់ឃើញលោកលេចវត្តមាននៅក្នុងសិល្បៈវិញក៏ពិតមែន តែតារាប្រុសរូបនេះនៅតែមិនទាន់បង្ហើបទេថាលោកនឹងត្រឡប់ទៅបម្រើអារម្មណ៍អ្នកគាំទ្រវិញឬយ៉ាងណានោះទេ